អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូក្រពុលមុខអរិយៈពេលច្រើនថ្ងៃខេមបានចិត្តទំលែកអារម្មណ៍ពិតទៅកាន់មនុស្សស្រីដែលខ្លួនស្រឡាញ់ស្មើជីវិនចាចង់ដឹងថាតើខេមបាននិយាយពាក្យស្វីតបែបណាទៅកាន់គូស្នេហ៍នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា មហាជនបានទទួលជ្រាបហើយរឿងរ៉ាវជម្លោះរវាងតារាចម្រៀងសំឡេងស្អកខេមនិងផលិតកម្មថោនត្រូវបានបញ្ចប់ក្រោយឆ្លោះហែកហួរគ្នាផ្អើលពេញ មហាជនបានទទួលជ្រាបហើយរឿងរ៉ាវជម្លោះរវាងតារាចម្រៀងសំឡេងស្អកខេមនិងផលិតកម្មថោនត្រូវបានបញ្ចប់ក្រោយឆ្លោះហែកហួរគ្នាផ្អើលពេញ Facebook កាលពីប៉ុន្មានថ្ងៃកន្លងទៅថ្មីៗនេះដោយភាគីទាំងសងខាងយល់ព្រមដោះស្រាយបញ្ចប់ជម្លោះដោយសន្តិវិធីហើយបន្តរាប់អានគ្នាជាបងប្អូនខ្មែរតែមួយប៉ុន្តែរឿងមួយទៀតដែលកំពុងធ្វើឲ្យមហាជនមានការងឿងឆ្ងល់ជាពិសេស Fan Fan របស់លោកផ្ទាល់ដោយអ្នកខ្លះបានដាក់ជាសំណួរសួរទៅកាន់អាយដលថាស្វីតម៉េចបងខេមតើស្រីម្នាក់នឹងជានរណាចង់ឃើញមុខណាអ្នកខ្លះទៀតបានជូនពរឲ្យពួកគេទាំងពីរស្រឡាញ់គ្នាកាន់តែខ្លាំងជាព